កូនកូនថ្ងៃនេះរៀនភាសាខ្មែរមេរៀនទី1 តាជក់ងឹបលោកគ្រូហើយ រៀនភាសាខ្មែរថ្នាក់ទី1មានដូចជាស័ង្កសីដែកខ្សែកខ្សែដែកម៉ូតូឡានហើយចានឆ្នាំង វឺយចានឆ្នាំងក្បាលហែងស្អីឯងណាមលក់ចានឆ្នាំងនៅសាលារៀនមែនកូនកូនពីរនាក់កូនកូនឯងណាបានឃើញតែជ្រក់ដេកអត់បើកូនកូនឯងបានឃើញតែជ្រក់ដេកលោកគ្រូថែមឲ្យម្នាក់មកបន្ទុ មកបន្ទុអូយយើងគោប្រាប់អត់ទេនេះឡើងតាំងឯងប្រាប់អត់ អេតំណើបងាប់ម៉េះតែជ្រក់បើយើងស៊ីអីរងហើយយើងទៅប្រាប់ធ្វើអីលោកគ្រូដើមថ្នោតនឹងគ្មានដឹងស្អីទេបើយើងមិនប្រាប់ហ៎ម៉េចហែងចង់បានពីលោកគ្រូដើមថ្នោតនឹងមកបន្ទុមែន អឺអឺអញភ្លេចឃើញចឹងឯងអត់ប្រាប់ដែរលោកគ្រូអើយមិញតែជ្រក់អត់បានកេងទេ ហ្នឹងហើយលោកគ្រូខ្ញុំមាញ់ក៏ឃើញដូចគ្នាដែរថាតែជ្រក់អត់បានកេងទេ អូតែជ្រក់អត់គេទេអញ្ចឹងតែជ្រក់អង្គុយចោអង្គុយចោអញ្ចឹងមកមករៀនបន្តទៀតលោកគ្រូនឹងសេមេរៀនទាំងអស់កូនកូនឯងត្រូវតែខំរៀនដោយសារតែស្អែកនេះដល់ថ្ងៃប្រឡងហើយត្រូវតែយកដតេអេលើកមុខមាត់ថ្នាក់យើងបានល្អណាកូនកូន ចាលោកគ្រូ បាទលោកគ្រូ I love you ហីណែតែជ្រក់នេះជាថ្នាក់រៀនមិនមែនជាថ្នាក់រៀនស្នេហាឯងមានយកច្រមុះយកមាត់មកស្ដាប់អត់ ចាលោកគ្រូខ្ញុំមកស្រឡាញ់អ្នកខ្លាំងហ่า អុយមិននៅតែអញ្ចឹងទៀតណាគាត់មានរៀនខ្លួនឯងទៅយើងគាត់មានរៀនទុកប្រឡងឲ្យស្អែកឯងបើធ្លាក់យើងដេញចេញទាំងអស់យើងឈប់រៀនទៀត តែជ្រក់ឯងមកព្យេណាឯងដឹងអត់ដោយសារឯងទៅយើងចិត្តតែប្រឡងធ្លាក់អី ហាដល់មកចេញទៅរៀនហើយតោះយើងទៅញ៉ាំអីយើងដាក់ផេង ឯងផេងថ្ងៃនេះហើយយើងអត់សប្បាយចិត្តទេព្រោះគ្រូដើរចេញពីថ្នាក់អត់ហើយឯងដឹងអត់យើងគឺជាសិស្សបកកែថ្នាក់លេខ1លើគេនៅលើពិភពលោកយើងខំរៀនខ្លាំងដើម្បីឡើងថ្នាក់ទី2តែនេះគ្រូអត់កាត់មេរៀនឲ្យយើងប្រឡងផងឯងឃើញឯក្នុងថ្នាក់នេះសោះរពាន់អ្នកទម្រាំយើងរៀនឈ្នះគេយើងមិនងាយទេវើយ មែនតាតឡងតឹងយើងមករៀនជាប់ថ្នាក់លេខ2គឺមិនងាយស្រួលខ្លាំងទេអើយមិនមិនក៏យើងឡើងកាន់ជើងតែជ្រក់យើងទៅប្រាប់លោកគ្រូវិញខាងលោកគ្រូដើមថ្នោតគាត់ទៅលើកលើតោះឲ្យយើង ក៏ប្រាប់លោកគ្រូដល់ថ្នាក់អីតុងហ្វាងឲ្យយើងសុំទោសហងឲ្យក្រែសិនចៅយើងឲ្យតែមកពីយើងលេខឆាមួយក្រាស់យើងដាច់ជប់ណាបានវាអញ្ចឹង យើងមិនដឹងថាទ្រាំចរិតឯងដល់ពេលណាទៀតទេមិត្តភក្តិពួកអីឯងទៅអាយុ5ឆ្នាំសោះឯងមានស្នេហានឹង3 4នាក់ហើយ 5ឆ្នាំណាយើង7ឆ្នាំអីទៅទៅយើងឈប់អីឲ្យឯងក៏ប្រាប់លោកគ្រូដើមថ្នោតតែប្រាប់គាត់ដឹងយើងចេះពីថ្នាក់អីឲ្យម៉ាក់យើងក៏ឈប់ផ្ដល់លើយើងចាយដែរ អើយស្ដាប់ប្រវត្តិវាទៅគួរអាណិតខ្លាំងតុងហ្វាងអញ្ចឹងយើងមិនបាច់ប្រាប់គ្រូដើមថ្នោតហ្នឹងឯង អឺចឹងក៏បានដែរជួយលាក់ទៀតហ៎ មិនបាច់លាក់អីទេពីរនាក់ឯងណាលោកគ្រូខំទុកចិត្តជាសិស្សហពូកែក្នុងថ្នាក់មិនគួរណាពីរនាក់ឯងមកខលលោកគ្រូអញ្ចឹងទេហើយតែជ្រក់ក៏ដូចគ្នា លោកគ្រូកុំដាក់ទោសពីអ្នកហ្នឹងអីកុំហៅទាំងអស់ហើយដោយសារតែខ្ញុំឯងខ្ញុំបានប្រាប់ពីអ្នកហ្នឹងឲ្យលាក់ហើយអញ្ចឹងហើយបើលោកគ្រូចង់ដាក់ទោសឲ្យដាក់ទោសតែខ្ញុំម្នាក់ឯងបានហើយ អត់អីទេលោកគ្រូគិតថាពួកឯងក្មេងលោកគ្រូក៏អត់ប្រកាន់ច្រើនដែរតែជ្រក់ឯងត្រូវតែការទម្លាប់នឹងចេញហើយពីរនាក់ឯងក៏ដូចគ្នាដែរមិនត្រូវចេះកុហកអញ្ចឹងទេដោយសារតែពួកឯងជាសិស្សល្អផងហើយតែជ្រក់កុំគិតរឿងស្នេហាពេកគិតរឿងរៀនសូត្រទៅដោយសារតែឯងនៅក្នុងវ័យសិក្សាមិនគួរណាវ័យស្នេហាទេឯងនៅតែមានពេលច្រើនទៀតដើម្បីទៅសិក្សាពីស្នេហាឥឡូវនេះលោកគ្រូនឹងគាត់មេរៀនទុកឲ្យពួកឯងប្រឡងស្អែក យេ